ខ្ញុំមានអារម្មណ៍សប្បាយចិត្តដែលបានមកប្រកួតក្នុងកម្មវិធីមរតកគុណខ្មែរ NNP ហើយវគ្គមួយខ្ញុំបានទស្សនាដែរបាទល្អការរៀបចំល្អតែទៅមើលតាមអនឡាញតែមើលផ្ទាល់ដែរបងបាទគូណាដែលជក់ចិត្តសម្រាប់ធ្វើការវគ្គមួយវគ្គមួយគូជក់ចិត្តគូថ្មីថ្មីបាទគូថ្មីថ្មីវាជក់ចិត្តបាទដឹងខ្លួនចំនួនមួយខែហ្នឹងបងបាទហើយត្រៀមបង្ហាត់គ្រប់គ្រាន់ហើយសម្រាប់ការប្រកួតនេះបាទការប្រកួតនេះក៏ល65បងក៏ល65ខ្ញុំធ្វើបានបងដៃគូលើថាបរទេសប៉ុន្តែខ្ញុំអត់ដឹងថាប្រទេសអីដែរបងសុវ័យចិត្តព្រោះយូរយូរបានជួបបរទេសម្ដងបាទសុខភាពអត់អីបងល្អរឿងម្យ៉ាងម្នាក់បងវាម្យ៉ាងម្នាក់វាដូចតែគ្នាក្បាច់គុណបាទនេះរបស់ជួបបរទេសជំនួយទេជាមួយពិសេសបរទេសដែរបងបាទបរទេសវិជ្ជនល្អដៃអញ្ចឹងបងបាទខ្ញុំនឹងខំប្រឹងវាយឲ្យជក់ចិត្តឲ្យកក្រើកលើសវគ្គមួយទៀតបងបាទសូមបងប្អូនចូលរួមទស្សនាឲ្យបានច្រើនកុះកនៅថ្ងៃទី1ឧសភានៅសង្វៀនថោន